គោរពសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីការចាប់ឆ្នោតអ្នកនាំសំណាង639 បាទដែលហេតុថាទឹកប្រាក់400លានរៀលមិនទាន់មានអ្នកត្រូវនៅឡើយទេ ចា៎ អញ្ចឹង100,000ដុល្លារសហរដ្ឋអាមេរិកនៅតែទន្ទឹងរង់ចាំចាស់ហើយនេះហើយបងប្អូនយើងដែលនិយមផ្សងសំណាងឆ្នោតនេះនាំសំណាងទាំង639 Big Five កុំភ្លេចណារងចាំតើតើលោកអ្នកជាវេនរបស់លោកអ្នកដែរទេនៅក្នុងរាត្រីនេះបាទ ចាអ្វីដែលពិសេសនៅក្នុងរាត្រីនេះទៅទៀតនោះសម្រាប់អតិថិជនចាគឺគាត់បានឈ្នះរង្វាន់ពីក្រុមហ៊ុននីនំសំណាងតាមរយៈការផ្សងសំណាងឆ្នោតនីនំសំណាង639ហើយកាន់តែពិសេសមួយទៀតសម្រាប់ឆ្នោត Pick Five ចាគឺរង្វាន់ Jackpot មានអ្នកត្រូវហើយទៅប្រាក់200លានរៀល បាទអរគុណច្រើនឥឡូវនេះសូមអនុញ្ញាតក្រុមអញ្ជើញអ្នកដែលត្រូវផ្ដាល់ពីសប្តាហ៍កន្លងមកបាទសូមអនុញ្ញាតជម្រាបសួរហើយមានសួរ សួរលោកពូចាសូមជម្រាបមកចាអរគុណច្រើនចាលោកពូចាសូមជម្រាបឈ្មោះនិងអាសយដ្ឋានផង ខ្ញុំនៅភូមិល្មេឃុំប្រាំងស្រែស្រុកធំខេត្តកំពត ចាខេត្តកពតចារាត្រីនេះលោកពូឈ្នះទៅប្រាក់8លានរៀលចាចាំនៅថាលោកពូផ្សងសំណាងអស់ប្រហែលដែរចាមុននឹងឈ្នះ អឺ20000 20000រៀលណោះចាលោកពូជឿតាមភ្នាក់ភ្នាក់ងារឬក៏តាមបណ្ដាញប្រព័ន្ធទូរស័ព្ទ តាមផ្ទះមានទៅលើ ចាភ្នាក់ បាទសេនាចង់អនុញ្ញាតទាញអារម្មណ៍ប្រិយមិត្តទូរទស្សនិកជនជាពិសេសអ្នកដែលផ្សងសំណាងឆ្នោតមានរងសំណាងបានជិះថា ចា លោកពូត្រូវបាន8លានរៀលកាលពីថ្ងៃណាដែរលោកពូ ថ្ងៃទី14 កាលពីថ្ងៃទី14ឥឡូវ21ហ្នឹងបាទត្រូវពីអាទិត្យមុនហើយអ្វីដែលពិសេសទៀតគឺពីម្សិលមិញនេះយំម្សិលមិញ ចា ប្តីត្រូវពីថ្ងៃ14ប្រពន្ធត្រូវរង្វាន់ jackpot បាន50000ដុល្លារសហរដ្ឋអាមេរិក ចា ចឹងតែ ភរិយា លោក ភរិយា ត្រូវ របស់ ពូ ពូ អឺត្រូវតិចហ្វាយអឺ50000ដុល្លារ បាទអញ្ចឹងបានថាគ្រួសារគាត់នេះសំណាងមែន ចា តើ សំណាងទួនទួនម្ដង ហើយសង្ឃឹមថាលោកអ្នកនឹងបានជួបភរិយារបស់លោកពូនៅសប្តាហ៍ក្រោយនៃរាត្រីខែពុទ្ធប៉ុន្តែនៅពេលនេះសូមអនុញ្ញាតក្រុមអញ្ជើញតំណាងរបស់ក្រុមហ៊ុនឆ្នោតនេះនាំស្នាម I would like to invite Mr. Ole please come to the stage បាទជឿ Ole បាទជឿមកខាងនេះ ចាលោកពូមកខាងនេះចាអត់អីទេអឺពិសេសនេះខ្ញុំជូនដល់កន្លែងចានេះគឺជាទឹកប្រាក់8លានរៀលជូនទៅដល់លោកពូចាដែលបានផ្សងសំណាងចាកាលពីសប្តាហ៍មុនលេខសំណាងពីឆ្នាំ ខ្ញុំអរចំនួនមួយ ចាសូមជើញលោកពូមកខាងក្រោយធ្វើការចាប់ប្រអប់លតូចាបន្ទាប់ពីលោកពូឈ្នះ8លានហើយក្រុមគ្រួសារគ្រួសារលោកពូឈ្នះចេញផល200លានចាទីត្រីនេះសង្ឃឹមថាលោកពូផ្ដល់រង្វាន់400លានរៀលជាបន្តទៅទៀតចា នេះគឺជាក្រុមលតូពីលេខ1រហូតដល់លេខ10លោកពូអាចអញ្ជើញចាក់ចូលបាទជាបន្តពីលេខ11រហូតដល់លេខ20បាទចាក់ចូលដូចគ្នានិងពីលេខ21រហូតដល់លេខ30ហើយចុងក្រោយគេគឺពីលេខ31រហូតដល់លេខ39អរគុណសូម ចាលោកពូជួយគោក្រុមលតូសិន អរគុណច្រើនអញ្ចឹងពេលដែលភរិយាអញ្ជើញមកបើកបើករង្វាន់អាទិត្យក្រោយលោកគ្រូជួយមកទៀតទេ មក មិនបាច់មកក៏បានដែរកុំមិនបាច់ភ័យរឿងលុយទេលុយហ្នឹងយើងផ្ដល់ជូនចសែកហើយអាចទៅបើកធនាគារវេចូលកុំលឹកអត់អត់បញ្ហាអ្នកណាចង់មករកពេលយប់ហ្នឹងក៏គ្មានលុយមករៀលដែរបាទយកមកតែ100ដុល្លារនេះអត់បានចេះទេ ចាលោកពូផ្ដល់កិត្តិយសចាប់គ្រាប់លតូចំនួន1ចាបន្ទាប់ពីលោកពូឈ្នះចេញផងហើយសូមផ្ដល់រង្វាន់ចេញផងជាបន្តទៀតសង្ឃឹមថា400លានរៀលនឹងឆាប់រកម្ចាស់ឃើញ បាទឥឡូវនេះលេខជាដំបូងគឺធ្លាក់ទៅលើលេខ2 ចាលតូទី2 គ្រាប់លតូទី2គឺលេខ8គ្រាប់លតូទី3បានទៅលើលេខ28គ្រាប់លតូទី4ជួនចំនឹងលេខ9អេ4ជួន9បាទបាទគ្រាប់លតូទី4គឺលេខ9 លតូទី រីឯក្រុមលតូទី5ក៏មានលេខ5ដែរប៉ុន្តែ15 ចាលតូចុងក្រោយទី6 ចុងក្រោយសូមអបអរសាទរក្រុមលតូចុងក្រោយគឺលេខ32 32បាទ អរគុណច្រើនអរគុណលោកពូសម្រាប់បទពិសោធន៍នេះចា តែ ទៅ ទៀត ទៀត ជួបគ្នាសាថ្មីហើយជួបគ្នាម្ដងទៀត ចាតែអ្នកជាទីគោរពឥឡូវនេះយើងបន្តធ្វើការចាប់ឆ្នោតលេខសំណាង8លានរៀលជូនដល់អតិថិជនជាបន្តទៀត1 2 3 បាទហើយម្ដងម្ដងទៀតសម្រាប់ក្រុមហ៊ុនមានរងសំណាងគឺយើងនឹងមានសេវាកម្មដទៃផ្សេងទៀតពិសេសពិសេសណាបងប្អូនយើងរងចាំខែ4ហ្នឹងហើយប្រសិនបើលោកអ្នកចង់ខ្លាចចេញដំណើរផ្នែកលុកកុំភ្លេចចុចទូរស័ព្ទទៅខាងលេខ0 23 999 639 023 999 639សម្រាប់រង្វាន់7ខ្ទង់ទៅប្រាក់8រៀលបានទៅលេខ3លេខ0លេខ0លេខ0លេខ3លេខ4និងលេខ4បាទខ្ញុំជួនស្ដាប់ឡើងវិញបាទលេខ3 0 0 0 3 4និង4 ចាំនៅខាងតារាត្រីនេះមានអ្នកឆ្លងវ៉ាន់ចែកផតដែរឬក៏អត់នោះបន្តិចទៀតជួបគ្នាជាបន្តទៀតថ្ងៃនេះនេះខ្ញុំសូមសម្រាប់មួយផ្លែសិនលោកអ្នកជាទីគោរពរង្វាន់ jackpot ទឹកប្រាក់400លានរៀលនៅក្នុងរាត្រីនេះគឺ ចម្លើយទៅពីម្សិលមិញមិនទាន់មានទេ ចានៅតែបន្តរកឃើញដដែលក៏ប៉ុន្តែលើនេះយើងបន្តចាប់ឆ្នោត pick file ជាបន្តទៀតក៏សូមអញ្ជើញសហការីទាំង4រូបនិងសូមអញ្ជើញលោកពូចាប់ដល់កិត្តិយសចាប់ជាបន្តទៅទៀតចាសូមអញ្ជើញលោកពូមកខាងនេះ បាទសូមលើកក្របតូតូទាំង5ប្រអប់ឡើង ចាជំនាញពីលេខ0ដល់លេខ9លោកអ្នកចំណាយ1000រៀលក្នុងមួយខ្សែហើយជ្រើសរើសបានចាជន់គ្នាក៏បានដែរចាសូមជួយកក្របលូតូផង បាទចាក់ហើយសូមកោទៅបាទគុណហើយបន្ទាប់ពីកោគឺយើងចាក់ស្នោចូលបាទបាទគុណច្រើនណាស់ឆ្នោតនេះរងសំណាង639និងទីខ្វាយចេញរៀងរាល់ថ្ងៃពុធពហុសុក្រសៅរ៍និងអាទិត្យចាប់ពីម៉ោង8យប់តទៅតាមរយៈកញ្ចក់ទូរទស្សន៍ហងនេះ HD TV ចាអរគុណច្រើនសូមបងប្អូនទាំងអស់គ្នាយើងធ្វើការចាប់ pick file ខ្សែទី1 អរគុណភិកថ្វាយខ្សែទី1សូមបង្ហាញមុខនេះបង្ហាញមុខទេបាទ ចា គឺលេខ6លេខ3លេខ0លេខ5និងលេខ3 អរគុណច្រើនសម្រាប់ក្រុមដល់ចូលវិញហើយយើងបន្តចាប់ខ្សែទី2ជាបន្តទៀតសូមបងប្អូន បាទសូមជឿចាក់ ចាគាត់តែយើងបដូរថ្មីមកត្រូវចេញថតតែម្ដង អរគុណឥឡូវនេះបង្ហាញហើយបាទភិកថ្វាយខ្សែទី2គឺបានលេខ5លេខ3លេខ4លេខ3និងលេខ0 ចាឥឡូវនេះសម្រាប់ក្រុមដល់ចូលបន្តទៅចាប់ pick file ខ្សែទី3ជាបន្តទៀតបងប្អូនទាំងអស់គ្នា សូមជឿចាក់បាទសម្រាប់ខ្សែទី3យើងនៅពេលនេះគឺមានលេខ5លេខ2លេខ6លេខ1និងលេខ3 ចាឥឡូវនេះយើងបន្តចូលទៅចាប់ pick file ខ្សែទី4ទឹកប្រាក់4លានរៀល បាទសូមខ្សែទី4សូមចាប់ខ្សែទី4នៅក្នុងរាត្រីនេះគឺបានទៅលើលេខ0លេខ3លេខ9លេខ0និងលេខ7 ចាឥឡូវនេះចូលទៅដល់ខ្សែទី5ដែលជា ខ្សែចុងក្រោយ សំខាន់ហើយក៏ជាខ្សែមានរង្វាន់ចេញថតផងដែរទឹកប្រាក់200លានរៀលគឺស្មើប្រហាក់ប្រហែលទៅនឹង50000ដុល្លារ បាទសូមជឿចាក់បាទខ្សែទី5គឺមានលេខ6លេខ9លេខ4លេខ6និងលេខ9 ចាអរគុណច្រើនសម្រាប់ក្រុមដល់ចូលហើយចុងក្រោយនេះយើងធ្វើការចាប់លេខ jackpot ចុងក្រោយដល់កិត្តិយសដល់លោកពូតែម្ដងគឺខ្ទង់ទី6អតិថិជនចំណាយទឹកប្រាក់500រៀលនៅក្នុងមួយលេខនេះនឹងឈ្នះរង្វាន់ jackpot 200លានរៀល បាទសូមជឿបាទ អញ្ជើញចាប់មួយលេខ លេខ jackpot នៅក្នុងរាត្រីនេះគឺលេខ7បាទ ចាអរគុណច្រើន អរគុណច្រើន អរគុណសហត្រីឯកសារបានអរគុណលោកពូជំរាបលាចា លោកលោកស្រីប្រិមត្តជាទីគោរពរាប់អានខ្ញុំបាទសូមអានជូនស្ដាប់ឡើងវិញនៅលទ្ធផលឆ្នោត Pick 5ទាំង5ខ្សែជូនដល់អតិថិជនរបស់យើងបាទក្នុងនោះសម្រាប់ខ្សែទី1មានលេខ6លេខ3លេខ0លេខ5និងលេខ3ខ្សែទី2មានលេខ5លេខ3លេខ4លេខ3និងលេខ0ខ្សែទី3មានលេខ5លេខ2លេខ6លេខ1និងលេខ3ខ្សែទី4បានទៅលេខ0 លេខ9អធ្យាស្រ័យលេខ0លេខ3លេខ9លេខ0និងលេខ7រីឯខ្សែទី5គឺមានលេខ6លេខ9លេខ4 6 9និងរង្វាន់ jackpot បានគឺលេខ7 ចាខណៈនេះដែរយើងខ្ញុំទៅពីអ្នកក៏សូមគោរពលាហើយថ្ងៃស្អែកយើងនឹងវិលមកជួបគ្នាសាជាថ្មីតាមពេលវេលានិងម៉ោងដដែល។